នេះក្រុមកងមកចាប់ដាប់ទៅទលេបទីខ្ញុំមកធ្វើដំណើរមួយមួយទៅមុខមួយមួយបាទយកមួយមួយនេះក្រុមខាងក្រោយเรียมความกัดจังอันโง่